រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានមានប្រសាសន៍ថាវិបត្តិចំពោះមុខដែលបណ្ដាលឲ្យរោងចក្រមួយចំនួនផ្អាកដំណើរការមួយរយៈដោយសារតែខ្វះការផ្គត់ផ្គង់វត្ថុធាតុដើមដោយសារតែចិនផ្ទុះមេរោគកូវីដ-ឬក៏ COVID-19 នោះសង្ឃឹមថាមិនយូរទេនឹងដំណើរការឡើងវិញអាដាមសំសេរីរតនៈរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មនិងជាប្រធានក្រុមការងារចុះមូលដ្ឋានឃុំខ្វាត់ធំមានប្រសាសន៍បែបនេះខណៈដែលអញ្ជើញសម្ពោធផ្លូវបេតុងជិត1គីឡូម៉ែត្រស្ថិតនៅដាក់នឹងសមតិភ័ណ្ឌនានានៅវត្តខ្វាត់ធំស្រុកព្រៃឈរខេត្តកំពង់ចាមនៅព្រឹកថ្ងៃទី7មីនាអាដាមមានប្រសាសន៍ថាបញ្ហាប្រឈមដោយសារតែវិបត្តិ COVID-19 នេះបានបណ្ដាលឲ្យផលប៉ះពាល់ដល់វិស័យទេសចរនិងប៉ះពាល់ដល់សេដ្ឋកិច្ចជាតិជាពិសេសវិស័យវិញ្ញាណភ័ណ្ឌដែលពឹងផ្អែកការនាំចូលវត្ថុធាតុដើមពីចិនរហូតដល់ 70% នោះទោះជាយ៉ាងណាក៏ដោយរាជរដ្ឋាភិបាលប្រឹងប្រែងរិះរោចចាត់គ្រប់វិធានការដើម្បីឲ្យរោងចក្រមួយចំនួនដែលផ្អាកសកម្មភាពបានដំណើរការឡើងវិញឆាប់ៗតាមក្របបទបាយរួមទាំងស្នើសុំឲ្យមិត្តចិនជួយដឹកជញ្ជូនវត្ថុធាតុដើមផ្គត់ផ្គង់រោងចក្រនៅកម្ពុជាតាមជើងហោះហើរផងដែរសម្ដេចក៏បានប្រាក់ភិបិចិនដែរគឺស្នើសុំឲ្យមានការដឹកជូនបាទផលិតផលពាក់កណ្ដាលសម្រាប់ហ្នឹងឬវត្ថុធាតុដើមបើយឺតយ៉ាវយ៉ាងដូចនេះតាមជនតាមកប៉ាល់តាមកប៉ាល់ទឹកឬតាមផ្លូវគោកបាទដោយសារអាជំងឺ COVID ហ្នឹងស្នើសុំឲ្យដឹកតាមយន្តហោះជំនឿថាដឹកតាមយន្តហោះយន្តហោះប្រទេសចិនច្រើនណាស់បាទដូច្នេះអាចដឹកមកជួយដោះស្រាយដើម្បីកុំឲ្យរោងចក្ររបស់យើងបិទទ្វារសូមបញ្ជាក់ថាក្នុងពិធីសម្ពោធនៅសមិទ្ធផលនេះអាដាមបញ្ជាក់ថាផ្លូវជិត1គីឡូម៉ែត្រនេះក៏សាងឡើងដោយមានការចូលរួមថវិកាពីក្រុមការងារចុះជួយឃុំនៅមូលនិធិឃុំស្រុកអាដាមបន្តថាផ្លូវបេតុងថ្មីនេះនឹងជួយសម្រួលការធ្វើដំណើរជាប្រចាំដល់ប្រជាពលរដ្ឋនៅជុំវិញវត្តខ្វាត់ធំចំនួន3ភូមិអាដាមប្រធានក្រុមការងារបានបញ្ជាក់ថាតាមគម្រោងដែលបានសហការគ្នារវាងក្រុមការងារនិងមូលនិធិឃុំស្រុកនឹងបន្តកសាងផ្លូវបេតុងនៅឃុំនេះបន្ថែមទៀតដើម្បីការរស់នៅរបស់ប្រជាពលរដ្ឋកាន់តែមានភាពងាយស្រួលជាមួយគ្នានោះដែរអាដាមក៏អំពាវនាវឲ្យប្រជាប្រដ្ឋទាំងអស់ចូលរួមថែរក្សាសមិទ្ធផលថ្មីនេះឲ្យបានប្រះប្រាស់យូរអង្វែងសមិទ្ធផលផ្លូវជិត 1,000 ម៉ែត្រដែលសម្ពោធនេះត្រូវបានប្រែក្លាយពីផ្លូវដីហុយនៅរដូវក្តៅនិងបែកភក់នៅរដូវភ្លៀងបានប្រែក្លាយជាផ្លូវបេតុងរឹងមាំហើយត្រូវបានប្រជាប្រដ្ឋនៅក្នុងឃុំខ្វាត់ធំស្ថិតនៅក្នុងស្រុកព្រៃឈរខេត្តកំពង់ចាមបានសម្ដែងនៅការសប្បាយរីករាយយ៉ាងខ្លាំងហើយក៏អគុណដល់ប្រមុខរដ្ឋាភិបាលតាមរយៈមន្ត្រីក្រមការងារយកចិត្តទុកដាក់ធ្វើការកសាងបម្រើផលប្រយោជន៍ងាយស្រួលជូនប្រជាប្រដ្ឋ